នាមប្រវត្តិដ៏សំខាន់របស់ព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋគឺត្រូវបានកត់ត្រានៅក្នុងប្រវត្តិសាស្ត្រជាតិដោយសារតែព្រះអង្គបានបូជាប្រកាយពលដើម្បីបុព្វហេតុជាតិនិងប្រជាជនកម្ពុជាស្នាមប្រវត្តិធំរបស់ព្រះអង្គរួមមានការទាមទារឯករាជ្យដែលទ្រង់បានដឹកនាំព្រះបូជនីយកិច្ចទាមទារឯករាជ្យទាំងស្រុងពីអាណានិគមបារាំងនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ការកសាងសម័យកាលសង្គមរាស្ត្រនិយមបង្កើតឡើងនិងអភិវឌ្ឍប្រទេសកម្ពុជាឲ្យមានភាពរីកចម្រើនខ្លាំងក្លាលើគ្រប់វិស័យរហូតកម្ពុជាទទួលបានការកោតសរសើរថាជាគុជនៃអាស៊ី